បាទសួស្តីបងប្អូនថ្ងៃនេះយើងរៀបចំនេះគាត់ទិញកធុងកច្រែងហៅមួយឈុតមួយឈុតណាបងប្អូនណាគាត់យកកធុងនោះ63ហើយកច្រែងនេះ50ណាបងប្អូនណាចាខ្ញុំបញ្យល់ពីលក្ខណៈកធុងកច្រែងទីណាបងប្អូនណាកធុងមួយចំនួនគឺអត់ដូចគ្នាទេបងប្អូនកច្រែងអីដូចឈុតខ្ញុំនេះទៅដល់គឺខ្ញុំវាស់ខ្នាតឲ្យបងប្អូននេះអញ្ចឹងនេះកច្រែងបងប្អូនណានេះកធុងអញ្ចឹងជួនកាលកច្រែងនិងកធុនអត់ត្រូវគ្នាទេប៉ុន្តែមុនខ្ញុំដាក់ទៅឲ្យបងប្អូនគឺខ្ញុំដាក់ឲ្យបងប្អូននេះគឺអប់ល្អអញ្ចឹងហ្មងណាបងប្អូនណាបងប្អូនឃើញទេអញ្ចឹងបងប្អូនមិនបារម្ភទេតែមួយខាងខ្ញុំទៅគឺខ្ញុំតានីណាបងប្អូនណាគឺដាក់ទៅគឺអប់ស្អាតហ្មងបើសារខ្ញុំកំងមកគឺខ្ញុំកំងទៅតាមទំហំកច្រែងបងប្អូនកធុនកច្រែងគឺស្មើគ្នាហើយអញ្ចឹងអត់ដូចពីមុនទេពីមុនចេះបងប្អូនអញ្ចឹងណាតែឥឡូវអត់ទេខ្ញុំកំងពីរោងចក្រមកហ្មងណាបងប្អូនណាខ្ញុំកំងម្ដងគឺអានេះគឺ1000អានោះគឺអាចចូល20ឡូណាបងប្អូនណារាល់ដងគឺខ្ញុំកំងអញ្ចឹងអានេះមកគេធ្វើពុំមកយើងណាបងប្អូនណាអញ្ចឹងបងប្អូនមិនបារម្ភទេយកពីខ្ញុំទៅធានាណាបងប្អូនណាធានាដាក់ទៅហឹបហឹបល្អហ្មងណាបងប្អូនណាធានា100%ហ្មងអញ្ចឹងនេះគាត់ទុកចិត្តគាត់ចិញ្ចឹមដួងមួយគេទេប៉ិតតែគាត់ទៅវិញមកទុកចិត្តខាងខ្ញុំវិញដាក់50ឲ្យខ្ញុំដាក់ទៅឲ្យគាត់វិញអញ្ចឹងណាចឹងបងប្អូនមានចំណាប់រងចង់បានសម្ភារៈចិញ្ចឹមមិនថាកធុនកច្រែងមេពូជឬកចំណីសម្ភារៈកាយស្កររងូទឹកជូរលិនស៊ីអីគឺតាក់ទងខ្ញុំចង់បានសភៅបច្ចេកទេសក៏ខ្ញុំតម្លាក់ជូនដែរទិញសភៅបច្ចេកទេសគឺខ្ញុំfree បរៀនទៀតណាបងប្អូនណាហើយការវេចខ្ចប់បងប្អូននេះមិនបារម្ភទេបងប្អូនបែកបាក់អីគឺខ្ញុំធានាសោមវិញទាំងអស់ហើយគឺមមណាបងប្អូនអត់មានឃើញទីទេចាត់អីអត់សេះបងប្អូនចង់បានកធុងកច្រែងអីដែលមានស្តង់ដាដូចអ្វីដែលខ្ញុំបង្ហាញមិញតាក់ទងខ្ញុំណាបងប្អូនណាធានាថាត្រូវតាមស្តង់ដាគឺ100%ណាបងប្អូនណាអរគុណច្រើនចាញ់ទៅហើយ។